បាទសួស្តីទាំងអស់គ្នាថ្ងៃនេះសូមចំណាយពេលជាមួយខ្ញុំ2ទៅ3នាទីដើម្បីខ្ញុំធ្វើចែករំលែកតាក់ទងជាមួយនឹងរូបមន្តមួយដែលអាចបំបែកឈ្មោះ full name អឺឲ្យចេញពីគ្នាទៅ full name ផ្សេង last name ផ្សេងឬក៏អាចបំបែកអក្សរអីផ្សេងទៀតបានអញ្ចឹងរូបមន្តនេះគឺរូបមន្ត split បាទរូបមន្ត split មាន S P L I T បាទហើយរូបមន្តនេះផងដែរគឺប្រើសម្រាប់បំបែកអត្ថបទមិនថាតែឈ្មោះទេណាគឺបំបែកអត្ថបទបំបែកអត្ថបទពីជួរជាជួរឈរ column ហ្នឹងឬក៏ជួរដេក row ហ្នឹងឲ្យឲ្យបំបែកចេញពីគ្នាដោយការកំណត់អឺរបស់យើងតាមយើងប្រើសញ្ញាទាំងនេះក៏បានអត់ប្រើក៏បានអញ្ចឹងដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ទាំងអស់គ្នាអាចមកមើលឧទាហរណ៍ដែលខ្ញុំបានបង្ហាញបានអញ្ចឹងដំបូងយើងវាសញ្ញាស្មើមកតែយើងវាយ S P L I T បាទនេះរូបមន្ត split អញ្ចឹងទាំងអស់គ្នាចុចលើវាប៉ក់មកតមក text text នេះគឺយើងយកទិន្នន័យចេញពីណាអញ្ចឹងយើងខ្ញុំយកទិន្នន័យចេញពី column column B នេះអញ្ចឹងតមកខ្ញុំចុច comma វាមួយហើយកន្លែង delimiter នេះគឺយើងកំណត់មកយើងដាក់ធ្មេញកណ្ដុរ2មកហើយកន្លែងទាំងនេះ complex ដក clear ពួកដក clear ដើម្បីឲ្យអក្សរហ្នឹងវាមិនបែកចេញពីគ្នាបាទដក clear មួយមកបន្ទាប់មកខ្ញុំបិទបិទវងកញ្ចក់វិញហើយខ្ញុំ enter ប៉ក់មកបាទបងប្អូនឃើញហើយយើងអូសវាតាមចិត្តអូសទៅដល់ណាក៏បានតែមេយើងមានតែមេដល់ណាយើងអូសដល់ដល់ហ្នឹងមកបាទអញ្ចឹងយើងឃើញគឺវាងាយស្រួលបំផុតអញ្ចឹងអារូបមន្តនេះគឺប្រើនៅក្នុង Google Sheet អញ្ចឹងទាំងអស់គ្នាអាចយកទៅអនុវត្តបាននេះបាទអញ្ចឹងអឺបើគិតថារូបមន្តនេះវាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាសូមជួយ like និងជួយ share បាទសូមអរគុណច្រើន។